សួស្តីខ្ញុំបាទមីងឆែហើយក៏ជាម្ចាស់ page BTB PC Game ហើយថ្ងៃនេះខ្ញុំធ្វើវីដេអូមួយបង្ហាញពីដៃ ITGA 923នេះ923នេះបានមកបាត់ពេញទៅហើយគាត់អត់ចេះចំណិចដៃនឹងលេងមួយទូរស័ព្ទយ៉ាងម៉េចជាមួយ Android ទូរស័ព្ទ Android នឹងយ៉ាងម៉េចអបដានេះក៏អាចលេងជាមួយ iOS បានដែរបណ្ដាញរបស់ប្រហែលស្រេវាត្រូវបាទខ្ញុំស្រេត្រូវជាមួយនឹង Android ហើយសូមបង្ហាញមក Android មុនសិនណាដៃអាចកត់កៅកត់23លេងជាមួយនឹងទូរស័ព្ទ Android គ្រប់ទូរស័ព្ទ Android ទាំងអស់គឺលេងបានទាំងអស់ហើយនេះយកមុននឹងយើងលេងបានហើយខ្ញុំសូមបង្ហាញ Rule Survival មុនគេដែលហ្គេមដែលគេនិយមលេងណាគឺ Rule Survivalគឺតើការប្រើកម្មវិធីមួយឈ្មោះកម្មវិធី Octopus នេះ Octopus នេះបាទកម្មវិធី Octopus នេះហើយយើងអត់មាននៅក្នុង Play Store ទេបើយើងចង់ down វាមកគឺ down នៅក្នុង Google នេះ Google Chrome បាទយើងវាយពាក្យ Octopus មកនេះឥឡូវនេះខ្ញុំ say ហើយមួយនេះហើយ Octopus APK ហើយចូលមកបាទនេះវានៅលើនេះហើយយើងធ្វើការ download វាមកចុចលើ download download បាទអ៊ីនធឺណិតវា slow នេះហើយវាធ្វើការ download នេះហ្នឹងប៉ុន្តែខ្ញុំមានហើយខ្ញុំបាន download វាហើយអញ្ចឹងខ្ញុំមិនបាច់ download វាម្ដងទៀតទេអញ្ចឹងដល់ពេលដែលបងប្អូន download មកហើយវានឹងធ្វើឲ្យទាយើង install តែខ្ញុំគាត់ថាចុច install តាមវាហើយនៃតាមវាទៅហើយហើយអាយនេះ download វាសូមយើង download ប៉ុន្តែយើងអត់បាច់ download ទេខ្ញុំមានហើយហើយហើយយើងចូលទៅក្នុងពេលយើង download បានហើយយើងចូលទៅក្នុង Octopus នេះមកបាទ Octopus នេះហើយយើងចូលតាម add game 1 add game ដែលយើងចង់ download ដែលយើងចង់លេងគឺថាRoll Survival នេះប៉ុន្តែខ្ញុំមានខ្ញុំ add ហើយមិញឥឡូវខ្ញុំសូម add តែមួយទៀតចូលលើពី add ហ្នឹងមក game មួយណាដែលយើងចង់លេងខ្ញុំ add ទៅ add ឧទាហរណ៍ add ណាមួយទៀតមកចាំមើលទៅអឺអារ៉ាប៊ូកទឿនេះចឹងចាំមួយទៀតមកប៉ុន្តែខ្ញុំសូមបង្ហាញ Roll Survival គាត់ថាវាផេតខ្ញុំប្រាប់ឲ្យវាអញ្ចឹងហើយរបៀប connect ជាមួយនឹង i9023យើងធ្វើការបើកដៃវាសិនបើកដៃសិនគឺយើងសារយើងចុចខ្វាយនេះមួយចុចអិចហើយនឹងចុច home គឺវាលោតភ្លើងលើមកនេះលោតភ្លើងមកបាទចូលមកហើយយើងចូលទៅក្នុងទូរស័ព្ទយើងបើក Bluetoothបាទ Bluetooth សូមដៃនឹងគឺនេះដៃនឹងវាលោតមកនេះបាទនេះគឺវាកណិចហើយតែប៉ុណ្្នឹងមកហើយដល់ពេលដែលវាកណិចមួយទូរស័ព្ទហ្នឹងគឺដៃភ្លើងមួយនេះគឺវាឈប់លោត search ទៀតហើយគឺវាកាំង search ដៃហ្នឹងហើយអញ្ចឹងយើងដាក់ដៃនឹងចូលក៏ដាក់ទូរស័ព្ទចូលក្នុងដៃបាទហើយយើងចូលទៅក្នុងអត់ទៅផងវិញមកយើងបើក Rule Survival មកចឹងយើងសុំ play ទៅ play ទៅ
ូ survivor ខ្ញុំអត់ចេះលេងទេគ្រាន់តែថាដឹងពីរបៀប connect វាថ្មីឲ្យបានលេងបានតែមូលគាត់យកទៅគាត់ថាលេងស្រួលតែខ្ញុំអត់ចេះលេងទេហ្គេមហ្នឹងបាទបាញ់ដែរមកចេះលេងទេចូលសំខាន់ដល់ទៀតវាកាំងវិញតែនេះអលតាប៉ូគីគីនេះដើម្បីចូលលេងបើច្រឡំចុច LBX មិញបាទចូលមកពីគេនេះបាទចូលមកហើយនេះចូល start ទៅខ្ញុំអត់ចេះលេងណាស់ដល់មិនអីមិនសាក់សិនណាអត់ដឹងអំពីប្រើប្រាស់តែខ្ញុំរៀបលេងខ្ញុំអត់ដឹងទេអត់ដែរលេងចូលនេះដៃហ្នឹងគឺដាក់មកគឺវាស្កអូតូហ្នឹងមកនៅកម្មវិធីហ្នឹងហើយនឹងចុចវាយចុចអិចនេះចុចវាយអិចនេះហើយ A ហ្នឹងស្អីគេនេះមាន A មាន B នៅហ្នឹងប៉ុន្តែយើងក៏អាចសេរីប៊ូតុងបានណាយើងអាចសេរីប៊ូតុងណាបើយើងអត់ចង់អត់ចង់ថាចុចអិចហ្នឹងពិបាកចុចហ៎ចុចលោតហ្នឹងលោតមិនអីមិនអីយើងអាចសេរីបានណាឥឡូវយើងចុចAdd keypad នេះសិន Add keypad P នេះសិន Add key ហ្នឹងទាញទៅចំមកកន្លែងដែលយើងចង់ចុចលោតហ្នឹងមកចុចលោតមកឥឡូវយើងចុចលោតវិញយើងចុច A លោតអូខេហើយ Add keypad មួយទៀតកន្លែងវាយនេះគឺយើងអត់ចង់ចុចអីទេចឹងយើងចុចអាលើនេះវិញហើយដាក់លើនេះមុនមកបាទហើយផ្សេងផ្សេងផ្សេងទៀតមានច្រើនទៀតខ្ញុំកន្លែងសុំសរសាមួយសិនបាទនេះយើងអាចវាយណានេះបានណាយើងប្រាប់ថាអានឹងគឺយើងអាចទាញមកគ្រប់កន្លែងដែលយើងចង់ធ្វើបតុងមួយណាលើដៃហ្នឹងយើងអាចទាញអាកន្លែងនេះអេនេះមួយមកចង់ទាញមកមួយណាក៏បានយើងចុចឆ្លាញ់បតុងមួយណាដែលយើងចង់លេងចុចមួយបតុងហ្នឹងគឺអាចចុចអាហ្នឹងទាញទៅហ្នឹងបានមកលោតលើឆាក់ហ្នឹងផងមកតែខ្ញុំមកទៅលេងហ្នឹងគ្រូសុវណ្ណខ្ញុំមកដើរលេងខ្ញុំមិនដឹងថាទៅទីជាមកទីមិនប៉ុន្តែគាត់អត់ដឹងថារបៀបខ្លិចហើយនឹងរបៀបយើងអាចឈីផេទៅដើម្បីយើងកែបតុងតែប្រហែលនេះឲ្យវាស្រួលចឹងបាទអត់ដឹងគេលោតមកអីមកខ្ញុំមកដើរលេងចឹងអរគុណច្រើនខ្ញុំចង់បង្ហាញពីរបៀបខ្លិចបាយនឹងតែប៉ុណ្្នឹងទេនេះហើយដូចខ្ញុំប្រាប់អញ្ចឹងថាបើសិនជាយើងចង់បន្ថែមមកកន្លែងគុយឬមួយអាថែមបតុងណាមួយផ្សេងដែលយើងចង់ហៅឲ្យស្ដឹកដៃយើងចុចលើពាក្យ A នេះ A នេះគឺយើងទាញមកវិញមកកន្លែងនេះគឺក្រាបហ្នឹងយកចង់បានចុច Alt T ទេយើងចុច B វិញអញ្ចឹងយើងចុច B មកអូខេមកហើយយើងទៅវិញមកចុច B មកវាក្រាបហ្នឹងវាអោនអញ្ចឹងហើយណា
ហើយបតុងអិចនេះយើងកែវាទៅនរឯណាវិញតើបានអីបានទៅរើកភ្លើងទៅរើអីវិញហ្នឹងបាទអរគុណច្រើនខ្ញុំសូមបង្ហាញមួយទៀតពីហ្គេមមួយទៀតមួយទៀតដោយសារតែយើងចង់ឧទាហរណ៍ដែលយើងចង់លេងហ្គេមចាស់ចាស់ពីមុនណាហ្គេមចាស់ចាស់ហ្គេមដាវខ្វាយអាពីមុនចាស់ចាស់ហ្គេមទូហ្នឹងយើងដោនឡូតហើយបិឆេកហ្នឹងមកហើយចូលក្នុង Google ជ្រោមនេះដោនឡូតដោយអុកសុផតដូចគ្នាឥឡូវយើងដោនឡូតបានហើយយើងចូលមកមកហើយសុំកាត់ទីព្រោះនឹងខ្ញុំដោនហើយហើយអាចបានដោនឲ្យមើលម្ដងទៀតបាទអានេះគឺរហ្គេមណាមួយដែលយើងចង់លេងខ្ញុំយកមារីអូមារីអូដោនឡូតមារីអូមួយនេះជួយលឿនហ្នឹងដោនឡូតវាមកហងនេះមិនដែល slow ដែរបានហើយហើយយើងចុចលើពាក្យ start ហ្នឹងមកអីនេះ single game បាទនេះគឺយើងអាចលេងបានហើយចុច start វាទៅមកបាទនេះ start វានៅខាងនេះវិញនេះបានយកបាច់នៅក្នុង Happy Chat នេះយើងអត់បាច់ស្រេវាទៀតទេគឺយើងចូលទៅក្នុងហ្នឹងបើកលេងហ្មងអាពួកហ្គេមចាស់ចាស់ហ្នឹងយ៉ាទីងប់បាទងប់មែនបាទហ្គេមចាស់ចាស់នៅក្នុង Play Store យើងក៏មានដែរបាទនេះខ្ញុំសុំចេញវិញណាខ្ញុំប្រាប់ពីរបៀប connect ដៃនៅក្នុង Play Store នេះក៏មានដូចជា Rambo មួយដែរ Rambo នេះក្នុង Play Store ដែរតែបើយើងលេងឆៅហ្មងក៏លេងអត់បានទេតោះទៅប្រើ Octopus មិនលេងបានសុំបង្ហាញ lain នឹងមួយតង់ទៀតនេះពេលដល់ Octopus បើគឺវាមានរូបអាក្រហមនេះអាខ្ទឹះនេះខ្ទឹះនេះអានេះហើយខ្ញុំនឹង connect វាចូលរបៀប connect មួយសិនបាទចូលមកមុនដំបូងខ្ញុំសុំរីសតអាចារ្យនឹងចូលបាទគុណដំបងគឺយើងពជាអត់បានទេយើងពជាអត់បានទេបាទអញ្ចឹងយើងត្រូវការ add keypad វាសិនបាទខាងឆ្វេងនេះ D-pad ហ្នឹងខាងឆ្វេងអាមូមូនេះនេះ left ហើយនឹង right យើងយកឆ្វេងហ្នឹងយកមកដាក់ចំមកកន្លែងត្រង់បាទបាទហើយយើង add key មួយទៀតអា key នេះយើងដាក់ទៅកន្លែង A ពីគិចអា X នេះក៏បាន A នឹងបានត្រង់ណាក៏បានតែលើយើងតែយើងស្ដាប់ដៃចំមួយណាគឺគិចមកណាមកទឹកឯកមកទេហើយយើង add មួយទៀតព្រោះ game នេះមាន12បតុងតែវាអត់ដូច Roll Survival មុនហ្នឹងវាមានបតុងច្រើនវាងាយណាស់ខ្ញុំមកធ្វើចេះហើយថារឿងលេងអា Roll Survival ហ្នឹងផងទាំងងាយណាស់ទីនោះខាងនេះយើងទឹកថែមកគឺគ្រប់ game ទាំងអស់ឲ្យតែចូលក្នុង Octopus ហ្នឹងមកគឺយើងគ្រាន់តែ add ទាញ key ហ្នឹងមកចូលមកគឺអាចទៅជាជាមួយដៃហ្នឹងបានហើយហ្នឹងណាហើយយើងបាញ់ហើយ load មកនេះ load នេះបាញ់នេះបាទនេះនេះបាទបាទអរគុណច្រើនហើយ
ខ្ញុំចង់បង្ហាញមួយទៀតពីហ្គេមណាហ្គេមសូនខុងហើយនឹងហ្គេមចាស់ចាស់ខ្លះណាក្នុងនេះដែលយើងអាចដោនឡូតមកលេងស្រួលនៅក្នុងនេះយូហ្គេមផេតហើយយើងធ្វើការជប់លើនេះមកមកយើងដោនមួយនេះអរុពណ៌នេះនៅមួយនេះនេះវាដោនមកហើយបន្តិចពេលវាចប់ខ្ញុំនឹង install ឲ្យមើលinstall មកនេះនេះ install អូខេចាំហើយខ្ញុំ open វាមកនេះវាបានចិត្តសិននេះគឺអានេះអាប្រាក់មូអានេះ lambda កទឿនេះបរោះវងមិនមែនទេនេះអូខុងដោនឡូតអូខុងមួយបាទចប់ហើយនាំចប់ហើយយើងនឹងចូលត្រឡប់ទៅវិញនឹងឡាយកន្លែងម៉ៃហ្គេមនឹងយើងចូល startបាទមិនបងយើងត្រូវដាក់កាក់វាសិនដាក់កាក់វាសិនបើយើងលេងបានហើយលេងយកទូអ៊ូខុងហ្មងអូនេះលេងមិនដូចមិនអូនេះតាមហ្នឹងក៏បានគាត់ស្អីដែរបានលេងវាអូបាយបាយលោតបាយនេះគឺកំប៉ុងបាយនេះបាទបាទពេលនេះគាត់អូខុងណាស់មិនចាំអានេះមកខលមួយអូបាទគុនច្រើនអញ្ចឹងរបៀបកនិចដៃហ្នឹងគឺមានតែប៉ុណ្ណឹងហ៎ខ្ញុំប្រាប់មកហើយមានតែប៉ុណ្ណឹងហ៎ហើយដៃហ្នឹងគឺតម្លៃវា28ដុល្លារដៃនេះមកតម្លៃវា28ដុល្លារហើយមួយទៀតគោដៃមួយនេះក៏អាចលេងបានដែររួច survival មិនខ្ញុំលក់ឲ្យគេមិនហ្នឹងក៏អាចលេងបានដែរដៃហ្នឹងហើយនៅមួយទៀតដៃនេះគឺដៃកំភ្លើងដៃកំភ្លើងនេះ
គាត់លេងរូវាយវល់បានលេងបានដូចគ្នាទាំងអស់ហ្នឹងឲ្យតែពួកដៃពួកហ្នឹងគឺលេងមក Android គឺបានដូចគ្នាទាំងអស់បាទអរគុណច្រើនដែលគ្រប់គ្រងខ្ញុំបាទ BTB PC Game ដូចជាមេឆែលូទូសាប់ខ្ញុំមានតែមានអីបង្ហាញទេហើយវីដេអូលើក្រោយខ្ញុំនឹងបង្ហាញពីរបៀប connect ដៃលេងជាមួយនឹងទូរស័ព្ទ iPhone ម្ដងអរគុណច្រើនបាទ